នៅក្នុងដំណើរវិវត្តនៃធម្មពលអគ្គិសនីម៉ៃឃើលហ្វារ៉ាដេត្រូវបានគេចាត់ទុកថាគឺជាតួអង្គដ៏សំខាន់បំផុតមួយពីព្រោះថាលោកជាអ្នកដែលបានរកឃើញនូវគោលការណ៍ដ៏សំខាន់ចំនួន2គឺការបំផ្លាញធម្មពលអគ្គិសនីទៅជាធម្មពលមេកានិកដើម្បីបង្កើតទៅជាម៉ូទ័រអគ្គិសនីនិងមួយទៀតគឺការបំផ្លាញធម្មពលមេកានិកទៅជាធម្មពលអគ្គិសនីដែលជាមូលដ្ឋានគ្រឹះនៃការផលិតធម្មពលអគ្គិសនីក៏ប៉ុន្តែ ដើម្បីឲ្យធម្មពលអគ្គិសនីដែលគេផលិតបាននេះអាចទៅជាប្រយោជន៍នៅក្នុងការប្រើប្រាស់ប្រចាំថ្ងៃដល់ផ្ទះរបស់ប្រជាជនជាទូទៅគេត្រូវការនូវគំនិតប្រកបដោយការច្នៃប្រឌិតខ្ពស់របស់ឥស្សរជនមួយរូបទៀតគឺ Thomas Edison បានជាអ្នកបានរកឃើញនូវគំនិតថ្មីៗជាច្រើនរាប់ចាប់តាំងពីប្រព័ន្ធចែកចាយធម្មពលអគ្គិសនីរហូតទៅដល់ឧបករណ៍ប្រើធម្មពលអគ្គិសនីមួយចំនួនជាពិសេសគឺអំពូលភ្លើង ឧបករណ៍ថតសំឡេងនិងបំពងសំឡេងនិងឧបករណ៍ថតខ្សែភាពយន្ត Thomas Edison កើតនៅឆ្នាំ 1847 នៅរដ្ឋ Ohio សហរដ្ឋអាមេរិក Edison គឺជាកូនពៅនៅក្នុងចំណោមបងប្អូនទាំងអស់ 7 នាក់នៅក្នុងគ្រួសារក្រីក្រមួយដែលឪពុកគឺជាជនភៀសខ្លួនមកពីកាណាដាហើយមានរបរជាជាងធ្វើដំបូលផ្ទះចំណែកឯម្តាយគឺជាគ្រូបង្រៀន យុវភាពរបស់អេឌីសិនក៏បានឆ្លងកាត់នូវស្ថានភាពដ៏អាប់អួរមួយផងដែរនៅក្នុងប្រវត្តិសាស្ត្រអាមេរិកគឺសង្គ្រាមស៊ីវិលពីឆ្នាំ 1861 ដល់ឆ្នាំ 1865 បើនិយាយអំពីការអប់រំវិញ Thomas Edison ដែលជាប់ឈ្មោះនៅក្នុងប្រវត្តិសាស្ត្រថាជាអ្នកពូកែខាងបង្កើតគំនិតថ្មីៗមានចោះវិញ្ញាបនបត្រតកកម្មរហូតដល់ទៅជាង 1000 នោះតាំងតែពីទៅមិនបានចូលសាលាត្រឹមត្រូវនឹងគេនោះទេ Edison ចូលរៀននៅសាលាបានតែប្រមាណជា 3 ខែប៉ុណ្ណោះដោយសារតែអន់ចិត្តនឹងគ្រូបង្រៀនដែលបន្តបង្អាប់កូនថាល្ងង់រៀនមិនកើតម្តាយរបស់ Edison បានយកកូនចេញពីសាលាដើម្បីយកមកបង្រៀននៅផ្ទះដោយខ្លួនឯងឪពុកម្តាយរបស់ Edison ធ្វើត្បិតតែក្រត្រប់ក៏ប៉ុន្តែចំណេះវិញគឺមិនក្រនោះទេក្រៅពីមានម្តាយដែលមានទេពកោសល្យនៅក្នុងការបង្រៀន Edison មានឪពុកដែលចូលចិត្តអាន ហើយសំបូរសៀវភៅដែលអាចធ្វើជាកូនបណ្ណាល័យតូចមួយនៅក្នុងផ្ទះបាននៅផ្ទះក្រៅពីទទួលការបង្រៀនពីម្តាយ Edison ក៏បានចំណាយពេលជាច្រើនផងដែរនៅក្នុងការអានសៀវភៅរបស់ឪពុកព្រមទាំងធ្វើការពិសោធន៍គ្រប់សពបែបយ៉ាងតាំងពីពេលដែលមានអាយុទើបនឹងបាន 11 ឆ្នាំមកម្លេះនៅឆ្នាំ 1859 Edison ដែលនៅពេលនោះទើបនឹងមានអាយុ 12 ឆ្នាំបានសុំឪពុកម្តាយចេញទៅរកស៊ីដោយខ្លួនឯង គឺទៅធ្វើជាអ្នកលក់កាសែតនៅតាមរថភ្លើងដំបូង Edison ទិញកាសែតពីគេយកមកលក់ដើម្បីយកចំណេញហើយក្រោយមកទៀត Edison បែកគំនិតទៅបង្កើតជាកាសែតមួយដល់ខ្លួនឯងរបររកស៊ីលក់កាសែតនេះបានប្រព្រឹត្តទៅដោយជោគជ័យហើយវាគឺជាចំណុចចាប់ផ្ដើមដ៏សំខាន់មួយនៅក្នុងជីវិតរបស់ Edison នៅក្នុងអំឡុងពេលធ្វើជាអ្នកលក់កាសែតនៅតាមរថភ្លើង Edison បានចាប់ផ្ដើមស្គាល់អំពីមធ្យោបាយតាក់ទងដ៏ថ្មីទំនើបមួយនាសម័យកាលនោះគឺទូរលេខឬ telegraph នៅពេលនោះទូរលេខត្រូវបានគេប្រើប្រាស់ជាទូទៅជាមធ្យោបាយតាក់ទងគ្នាពីស្ថានីយ៍រថភ្លើងមួយទៅស្ថានីយ៍រថភ្លើងមួយហើយក៏ត្រូវគេប្រើយ៉ាងទូលំទូលាយផងដែរនៅក្នុងការបញ្ជូនព័ត៌មានសម្រាប់កាសែតជាពិសេសព័ត៌មានបន្ទាន់បន្ទាន់ នៅក្នុងអំឡុងសង្គ្រាមស៊ីវិលអាមេរិកពីដំបូងឡើយអេឌីសិនឧស្សាហ៍ប្រើប្រាស់ទូរលេខនេះនៅក្នុងរបរលក់កាសែតតាមរថភ្លើងរបស់ខ្លួនក៏ប៉ុន្តែមិនយូរប៉ុន្មានក្រោយមកអេឌីសិនចាប់ផ្ដើមរៀនអំពីរបៀបបញ្ជូននិងទទួលសារតាមទូរលេខនេះដោយខ្លួនឯងរហូតបានចេះស្ទាត់ជំនាញហើយនៅឆ្នាំ 1866អេឌីសិនក៏បានប្ដូរអាជីពទៅធ្វើជាប្រតិបត្តិការទូរលេខឲ្យក្រុមហ៊ុន Western Union ដល់នៅពេលនោះ Edison ទទួលបន្ទុកជាអ្នកបញ្ជូននិងទទួលសារឲ្យទីភ្នាក់ងារព័ត៌មានអាមេរិកគឺ Associated Press នៅពេលនោះ Edison ធ្វើការពេលយប់ចំណាយឯពេលថ្ងៃទំនេរពីការងារ Edison ចំណាយពេលទៅលើការអាន
ដែលជាចំណងចំណោទចិត្តរបស់ខ្លួនតាំងពីក្មេងក៏ប៉ុន្តែការធ្វើពិសោធន៍នេះហើយដែលធ្វើឲ្យអេឌីសិននៅថ្ងៃមួយត្រូវបាត់បង់ការងាររបស់ខ្លួនអេឌីសិនបានយកកន្លែងធ្វើការទៅធ្វើពិសោធន៍ហើយនៅថ្ងៃមួយនៅក្នុងការធ្វើពិសោធន៍នេះអេឌីសិនបានធ្វើឲ្យកំពប់អាស៊ីតពេញការិយាល័យរហូតជ្រាបនឹងស្រាក់ទៅលើតុធ្វើការរបស់ចៅហ្វាយដែលនៅខាងក្រោមអេឌីសិន ក៏ត្រូវបានគេបញ្ចុះពីការងារភ្លាមៗនៅថ្ងៃបន្ទាប់ក៏ប៉ុន្តែទោះជាយ៉ាងណានៅពេលនោះអេឌីសិនមានការយល់ដឹងយ៉ាងច្រើនរួចទៅហើយអំពីដំណើរការនៃម៉ាស៊ីនទូរលេខដែលអាចឲ្យលោកបង្កើតនូវគំនិតថ្មីៗជាច្រើនក្នុងការកែលម្អរបៀបផ្ញើនិងទទួលសារតាមទូរលេខនេះកាលពីមុនសារដែលផ្ញើតាមទូរលេខត្រូវបញ្ជូននឹងទទួលតាមរយៈសញ្ញាអេឡិចត្រូម៉ាញេទិកដែលបង្កើតទៅជាចំណុចនិងឆ្នូត ដែលតាមភាសាអង់គ្លេសហៅថា dot and dash រួចហើយប្រតិបត្តិការទូរលេខត្រូវធ្វើការបកប្រែដោយដៃពីចំណុចនឹងឆ្នូតនេះឲ្យចេញទៅជាសារអក្សរអេឌីសិនបានបង្កើតនូវម៉ាស៊ីនថ្មីមួយដែលអាចធ្វើការបកប្រែសារពីចំណុចនឹងឆ្នូតឲ្យចេញទៅជាសារអក្សរដោយស្វ័យប្រវត្តិកាលពីមុននៅលើខ្សែទូរលេខមួយគេអាចផ្ញើសារបានតែមួយក្នុងពេលតែមួយ អេឌីសិនបានរកឃើញវិធីដែលអាចឲ្យគេផ្ញើសារបានពីក្នុងពេលតែមួយហើយក្រុមហ៊ុនទៀតអាចផ្ញើសារបានរហូតដល់ទៅ4ក្នុងពេលតែមួយការរកឃើញអត់ទៅនេះបានជួយឲ្យអេឌីសិនមានការកេរ្តិ៍ឈ្មោះនិងមានតាំងលុយកាក់ដែលអាចឲ្យលោកបង្កើតទៅជាក្រុមហ៊ុននិងមជ្ឈមណ្ឌលស្រាវជ្រាវខាងបច្ចេកវិទ្យាដ៏ធំមួយនៅញូវជឺស៊ីដែលគេច្រើនហៅជាទូទៅថាមានលោហៈហើយដែលត្រូវបានគេចាត់បញ្ចូលជាមន្ទីរពិសោធន៍ដ៏ធំន
Nè khổng mà chơi một đồ xa chứa mênh lô phạc này hỏi, đàn Edison đòi mít chùm núi bị chùm núi cá nâng bộ cơ lực chỉ trả nạ. Bạn rô khơi nước bà chai Việt chìa thơm mấy, đàn mít đi tìm bộ nhạc làm một phút, tôi lướt đàn mà vì vọt nơi thăm một phút ở kỳ xe ní nè khổng chứa vật ru nơi bà chạm thằng ngày, rô bác bà chứa chôn chứa tù tầy. Cất một trầm phết đây mà chơi một đồ xa chứa rô bác Edison trở bàn mà cả láng. Edison đã thốt chỉ cô nạ cây cỏ nâng bàn bàn chô xa là phòng nút. Bàn khái tư chứa nạ miên mộc miên mọt mà nạ được không sẵn cúng. Miên tàng kể chú mũ, miên tàng thốt xa mắt. Hoài miên phẹt dĩ nâng côn bầy nạ. Đại côn tìm mũi nâng tỉ tí, tờ bàn Edison đã chú mũ kháy thạng đọt nâng đáy. Từ tám xe nhá nơi xa đã kê bình chun tám tù lệ. Nơi chú nằm mùi bóng bàm bay rồi bài xa buôn. แพรรี่ระบบเอดิสันได้มีอายุตุ่มนักบัตรมาเผยประมวลชั้นน้ำบัตรตัวตู้โมรณาเพียบดาวจึงงื้อมหาริคู่กับบาลไฮปีชั้นกระหม่อมเทียดกู้หนึ่งชั้นน้ำบุปผาปรับใบรอยแปดสิบประมวยเอดิสันบันรีบกาจึงมวยหนึ่งแพรรี่ตีปีไฮจึงมวยหนึ่งแพรรี่กลางนี้เอดิสันมีคนใบเนี่ยบันแถมเทียดได้ครุ่งชั้นน้ำนู้กู้มันตอบเปิ้ลทอมหลังบันคล้ายตีจีอาพีบารอดนิวเจอร์ซีจำไม่ไอ้กู้เปิ้ลวิ่งบันได้ตามกุนโนระบบอพก ได้บ้านคล้ายตัวจีเนสราจิริวโรปเจวิชีทำไมหายพร้อมทั้งบ้านสนองดำเนินจีเนกรุบกรองกรมหุ่นกราวปีเอดิสันได้เจียวปกตัวตู้โมรณะเพียบหนึ่งชั้นน้ำมือปอนประบุนรอยสามสมุย